បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមាន020មួយណែនាំទៀតបងប្អូនបាទនេះមានភ្លើងហើយអស់មើលបើកបើកដមីគាត់មើលតិចដមីនេះដមីមែនដមីភ្លើងពណ៌ស្វាយយប់ឡើងចុយរយៈកប់សេរីមកមេមេនេះហើយសិនតនេះឲ្យ2ខែមេមេចង្គៀង LED ឲ្យហើយស្រេចទៀតបើកមើលចុយភ្លើងសបើកហ្វាមក OK គៀង LED ឲ្យហើយស្រេចទៀតលេខសភ្នែកភ្លើងពណ៌ស្វាយស្អាតកប់សេរីមេមេចង់បានអីអាចតាក់ទងមកបាន អានេះមានទាំងកញ្ចក់023ភ្លើងញាក់ភ្លើងអីមានហើយអស់ហើយទំនើដឹកអីវ៉ាន់ហើយអឺរូបអីស្អាតស្អាតហើយមានទ្វារមានអីឲ្យមកស្អាតបាទនេះនៅមានតំណប់ជើងមុខឲ្យមួយទៀតណានេះមេបញ្ញត្តិអត់បានដាក់ចូលហើយតំណប់ជើងមានអស់អស់មានទាំងអស់មកស្អាតឲ្យមកភ្លឹងទៅហ្មងហើយទំនើអីនេះមានមកស្អាតសិនធានាឲ្យ2ខែព្រឹកមិញខ្ញុំលក់អឺ021ដែរបាទនេះពងរៀបចំឲ្យមិញណាខ្ញុំពងរៀបចំដាក់ទ្វារដាក់អីឲ្យមិញខ្ញុំថតបង្ហោះហ្មងទៅមេមេចង់បានអីអាចតាក់ទងមកបាន ថង់បីស្អាតព្រោះខ្មៅមានដឹកអីវ៉ាន់មានអីហើយស្រាប់អានេះវិជ្ជាតិចទៀតមានស្តុបក្រោយមានស្តុបក្រោយបើកដមីមើលចខូចបើកដមីឲ្យតិចមើលមានស្តុបក្រោយប៉ាន់ខ្ញុំនៅដាក់កបាំងផុកឲ្យមួយទៀតខ្ញុំនៅថែមកបាំងផុកឲ្យមួយទៀតថែមម៉ៃម៉ៃឡើងបើកដមីឲ្យតិចមើលម៉ៃបើកដមីមកឬស្អាតហើយមើលប៉ុន្មានមេបើកដមីមកកប់សេរីមកមេមើលមើលចាំមើលដមីទាំងអស់គ្នាវិញនេះដមីសញ្ញោអីមានមួយសេតចនប្រាំងមកចនប្រាំង អេអាហ្មងកប់សេរីមកមែនទេម៉ាស៊ីនខ្ចីញ៉ាញ់ម៉ាស៊ីនហើយចង់បានទេឲ្យចាក់តងមកបានព្រោះ20 020ខ20អាចតាក់តងមកបានអរគុណច្រើនមីមីនៅថែមកបាំងផុកឲ្យមួយទៀតចង់បានតាក់តងមានទ្វារមានអីមកស្អាតហើយទៅនៅដឹកអីបានអីអរគុណច្រើន។